មិនដឹងតកាយដូវកាយស្ដាស់ធ្វើផ្លូវណាទេអើហើយមកគូគ្នាអូអូអូកោះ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 កន្លែងនេះមកមកក្លាប់ហើយI
មកអានេះបន្តអត់នេះឡានតូចអូនេះអូអូអាចផងមកធ្វើជាការតរេនណាមើលតោះទៅទៀតដល់តរេនឡើយអូអូរកឡានណាឡានមើលអើយតោះអូដាច់ត្រង់មើលអូបានជួសជុលឡានសិនបាត់ត្រង់អស់ហើយណាហេឥឡូវយើងសម្រាកសិនតោះដូចបាយបាយមួយជួសជុលឡានសិនបោះតោះបាយបាយមួយសិនដូចបាយបាយយើងជួសជុលឡានសិនអញ្ចឹង